ឡើយនេះខ្ញុំជាមួយកូនប្រុសរបស់ខ្ញុំកូនប្រុសទី2ចំណោនាំគ្នាទៅស្ទូត្រីនៅម្ដុំផេកិនហែមឥឡូវចេញនេះបងចេញតាមផ្លូវនេះមកម៉ោង20នាទីទៀតទៅដល់ហើយហើយបងប្អូនចាំទស្សនាមើលនៅទិដ្ឋភាពដែលពួកខ្ញុំពីរនាក់កូននេះទៅចាប់ត្រីបាទសូមអរគុណឥឡូវនេះមកដល់កន្លែងស្ទូត្រីហើយនេះឥឡូវមកចាំពួកមកអាហារគេគាត់បងបើកឡានមកឡានគាត់នៅខាងមុខហ្នឹងឃើញអត់អរលើអូយអើមកដល់ឆ្ងាយដែរណាមកដល់នេះហ่ะនៅហ្វាមនោះឡានមកថតខ្ញុំឡានបកណាបេតហត់ណាកូនចេះចុះយ៉ាក់សោអូនដាក់សោនោះសោដាក់នោះមានទេឡាននេះអូឈីតចុះយ៉ាក់បើដាក់នេះណាអត់ថតវីដេអូទៅຕົងលឹកណាចិត្តហ្នឹងទៅណាទៅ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 គិនគិនមកបាទបាទអត់ទេកូនសំភារតែមកឈឺចឹងនេះតោងពីណាបងមកចាប់ឡើងចាប់បោះចាប់បោះទៅតកាណោះចូលទៅតកាណោះអរេលឿនចឹងនេះ finish stop hi អ្ហ៎កូនអត់ទេអូនចូលកាត់ទេ